Welcome back to my video lesson. Today I'm going to talk about the special uses of there is and there are. Okay. ថ្ងៃនេះខ្ញុំនឹងនិយាយអំពីលក្ខណៈពិសេសនៃការប្រើប្រាស់ there is និង there are បើសិនជាយើងស្គាល់កលឹះរបស់វាការសរសេររបស់យើងគឺមានលំអអូខេការសរសេររបស់យើងមានភាពតាក់ទាញហើយសំណង់ប្រយោគដែលយើងសរសេរទៅមានភាពច្បាស់លាស់ពីព្រោះយើងដឹងពីកលឹះរបស់វាអូខេអញ្ចឹងការប្រើប្រាស់ there is there are ដំបូងគឺយើងប្រើធម្មតាទេប៉ុន្តែបើសិនជាយើងរៀនដល់កម្រិតមួយខ្ពស់ទៅគឺយើងចេះកាត់កងវាណានៅពីក្រោយវាមានអីអញ្ចឹងទៅអូខេអញ្ចឹងថ្ងៃនេះ there is និង there are ដែលយើងបកភាសាខ្មែរថាមានណា there is ប្រើសម្រាប់ពិពណ៌នាទៅលើអ្វីមួយដែលឯកវចនៈដល់ពេល there are ប្រើសម្រាប់ពិពណ៌នាអីមួយពហុវចនៈអូខេអញ្ចឹងមានន័យថាបន្ទាប់ពី there is គឺបូកជាមួយនឹង singular ដល់ពេល there are បូកជាមួយនឹង plural noun អូខេប៉ុន្តែលក្ខណៈពិសេសដែលខ្ញុំចង់បង្ហាញនោះគឺថានៅបន្ទាប់ពី noun នេះវាមានទម្រង់ពីរយ៉ាងដែលយើងត្រូវកត់សម្គាល់ទី1គឺទម្រង់ verb បញ្ចប់ដោយ ing និងមួយទៀតទម្រង់ verb ខ្ទង់ទី3ដែលយើងហៅថា past participle អូខេយើងអាចទៅសេបែបនេះបានគឺយើងសម្គាល់យ៉ាងម៉េចទៅពេលណាបណ្ដឹងថាប្រើ verb ing ពេលណាបណ្ដឹងប្រើ verb ខ្ទង់ទី3អូខេឥឡូវយើងមើលនេះ There is a man smoking in your room មានបរិសម្នាក់ជក់បារីនៅក្នុងបន្ទប់របស់អ្នកអញ្ចឹងយើងបកដែលកំពុងជក់ក៏បានដែលជក់ក៏បានឬក៏ជក់ក៏បានអញ្ចឹងបើសិនជាយើងអត់ដែលរៀន structure នេះយើងប្រកាសជាទៅសេថាម៉េច There is a man smokes in your room ខុស structure បាត់ឃើញទេអញ្ចឹងកាលណាអានាមនេះជាអ្នកធ្វើសកម្មភាពផ្ទាល់យើងត្រូវតែបំពាក់ ing ឲ្យកិរិយាសព្ទនោះមិនមែនប្រើ smoke ទេតោះនេះឥឡូវយើងមើលនរណាអ្នកធ្វើសកម្មភាពគឺបរិសនេះមានបរិសម្នាក់ជក់បារីនៅក្នុងបន្ទប់របស់អ្នកឃើញអញ្ចឹងបរិសហ្នឹងអ្នកជក់បារីអញ្ចឹងបរិសអ្នកធ្វើសកម្មភាពនៃការជក់អញ្ចឹងយើងត្រូវទៅសេ smoke ហ្នឹងទៅជា smoking អត់អាចដាក់ smoke ឲ្យថែម s ទេអូខេតាមពិតទៅអានេះគេកាត់ចេញមកពី who is ឬក៏ who was អីចឹងទៅណាប៉ុន្តែខ្ញុំអត់និយាយដល់ who is who was អីនោះទេបងប្អូនគាត់តែចំណាំថាកាលណាប្រើ there is បូកជាមួយ noun មកបើសិនជាអានាមនេះជាអ្នកធ្វើសកម្មភាពគឺ verb ដែលយើងត្រូវប្រើ verb ing មកនេះគឺជាសំណង់ប្រយោគអូខេ there are 3 boys swimming in the river មានក្មេងប្រុស3នាក់ហែលទឹកនៅក្នុងទន្លេឃើញទេអញ្ចឹងពាក្យ swimming នេះអ្នកណាអ្នក swim មិន boy អ្នក swim គេ 3 boy អ្នក swim ហើយបើសិនជាយើងអាចដែលរៀន structure ហ្នឹងយើងទៅសេថា there are 3 boys swim ខុសបាត់ឃើញទេអញ្ចឹងត្រូវតែដាក់ swim swimming ពីព្រោះអីព្រោះនេះអានាមខាងមុខហ្នឹងជាអ្នកធ្វើសកម្មភាពផ្ទាល់អូខេកាលណានាមខាងមុខជាអ្នកធ្វើសកម្មភាពផ្ទាល់គឺយើងបំពាក់ ing ទៅលើកិរិយាសព្ទដែលយើងចង់ប្រើនោះឧទាហរណ៍ថាthere is a man talking to you មានបរិសម្នាក់និយាយទៅរកអ្នកឃើញទេមិនបានគេដាក់ talking អញ្ចឹងព្រោះវាមានសំណង់ structure there is ហើយ man ហ្នឹងគឺជាអ្នកនិយាយអញ្ចឹងគេប្រើ talking អូខេឥឡូវចូលដល់ឧទាហរណ៍បន្ទាប់ទៀត there is a dog kill អានេះប្រើកិរិយាសព្ទស្ថិតនៅក្នុងខ្ទង់ទី3វិញអញ្ចឹងយើងមើល noun ខាងមុខដូចគ្នាបើ noun នោះមិនមែនជាអ្នកធ្វើសកម្មភាពផ្ទាល់ទេអ្នកដតីធ្វើសកម្មភាពទៅលើវាវិញអញ្ចឹងយើងប្រើ verb ed ឬក៏ verb ស្ថិតនៅក្នុងខ្ទង់ទី3មានឆ្កែមួយក្បាលត្រូវបានគេសម្លាប់ឃើញទេមានឆ្កែមួយក្បាលត្រូវបានគេសម្លាប់ឃើញទេឆ្កែមិនមែនអ្នកសម្លាប់ទេឃើញទេអ្នកដតីអ្នកធ្វើសកម្មភាពអញ្ចឹងយើងប្រើទម្រង់កិរិយាសព្ទស្ថិតនៅក្នុងខ្ទង់ទី3មិនបានយើងប្រើអញ្ចឹងបាននេះដោយសារសំណង់នេះឃើញទេ there is there are there are 2 students beaten មានសិស្ស2នាក់ត្រូវបានគេវាយអញ្ចឹងពាក្យ
tại chăm bộ trời ban nó phải châu lạnh trời ban kỳ vậy there is a dog barking ủa tao hỏi mới thế miền sky muối cặp bông tập pro chẳng cái này những mấy câu mình đặt bark ý đấy thì pro sky cho nè thôi sẽ cắm một hiệp lừa nè mà nè sẽ cầm hiệp này cà pro nè chẳng nhưng pra verb ing there are several cows stolen miền cô môi chấm nôn tàu trời ban kỳ lùi trời ban kỳ lùi thế cô miền che lùi luôn viên á chẳng miền này tha nè nam nè lùi cô nè chẳng nhưng pra stolen nó miền này tha lùi nhé vì màu bị steal là被 several miền này tha môi chấm nôn tàu rồi có tách tuổi nhé miền cô chấm nôn bay buôn kapal trời ban kỳ lùi dương bộ bay buôn kapal các bạn này several bay buồn là về cố nhưng tham việc các bạn ok miền cô bay buồn các bạn trời ban kỳ lùi chứ bây giờ prao thật there are several cows stealing bán ấy prao về bán không tầm rong nắng bên đây việc khẩu này cái này dựng đặt stealing bên đây thật cố nè lùi mình kỳ lùi cô đi chẳng lẽ cái này sầm co rồi bảo vía cứ dương con tầm mơ từ lời niềm đấy bà sân truyền niệm này nè thôi sẽ cảm phép dương đại án chỉ đấy dương ta say chẳng mà there's a man walking in the park there's a man walking in the park miền bà đó nè đào nơi xuân cho bà đấy nơi ở chiền ok chắc mấy bạn nào walking dương đăng structure bảo vệ ở Prade is hay ảnh niệm những chuyện nè thôi sẽ cảm phép chắc đại án chỉ there is a man mistreated miền bà đó nèត្រូវបានគេធ្វើបាបthế mấy bạn đặt ý đấy của bỏ ra không men nè thôi sẽ cầm phiệp thì nè xây nhất thôi sẽ cầm một phiệp từ lỡ lẽ cái nào xâm qua viết miền phần năng okay so I hope that you understand what I am explaining to you okay so thanks for watching see you in the next video goodbye